សូមអនុមោទនីថ្ងៃនេះជាថ្ងៃបុណ្យសូមនិមន្តព្រះកង្រណាលោកធព្រះសម្មាសម្ពុទ្ធិមកសំដែងដើម្បីយល់ច្បាំងពិនសូមប
្រៀងកាំងរណាប្រងប្រានទាំងទូមីនៅយើងខ្ញុំអានិសង្ស្ដាំទេសនាបានពលានិងប្រាំយ៉ាងធ្វើចិនឲ្យភ្លឺស្វាងដោយមិនមីក្តីកង្វល់ទីមួយអ្នកបានចឹងទីពីរនោះអ្នកបានយល់ទីបីកាន់កសលទី4ផ្ដោឲ្យបានសុងទី5អកម្មពីមានវេរីពីមុនមកក្តីតុងនឹងក្តីសងឲ្យប៉ុនទៅគ្រាពេលនេះសូមអនុមោទនីស្ដាប់នៅព្រះធម៌ទេសនាសូមអនុមោទនីថ្ងៃនេះជាថ្ងៃសៅរ៍6រោចរនោចខែវិសាខឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ក៏ជាថ្ងៃមួយប្រកបទៅដោយអ្នកខត្តរិទ្ធជាជ័យយមង្គលនឹងដោយលោកអៀមប៊ុនធននិងអ្នកស្រីលីស្រីមុំបានប្រពៃពិធីឡើងគេអធានថ្មីហើយក៏បាននិមន្តព្រះសង្ឃទាំង6វត្តនិងមានលោកគ្រូគ្រូព្រះវិន័យធរអង្គគុំនៅស្រុកកំពង់តបាយក៏បាននិមន្តមកសង្ឃតាំងពីល្ងាចមិញហើយព្រមទាំងគ្រូចារិកានិងប្រធានធរៈគ្រប់ព្រះអង្គបានការទទួលរតនីនិងពីសំណាក់នឹងម្ចាស់គិយដ្ឋានតែបានប្រពន្ធបំពេញធ្វើក្នុងគណៈពេលនេះហើយនៅក្នុងឱកាសពេលនេះដែរក៏តម្រូវត្រូវនឹងខ្ញុំគណៈអាត្មាភាពទាំងពីររូបដើម្បីរតនីលើកយកនៅព្រះធម៌មកសម្ដែងដើម្បីជាធម្មទានជាធម្មបណ្ណការតបស្នងស្លងសទ្ធាម្ចាស់សម័យទានប្រធានបុណ្យនិងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ក៏ប៉ុន្តែសម្ដែងនៅក្នុងវេលាគ្រាកាសពេលនេះ
គឺសំដែងជារបៀបបច្ឆានិងវិសច្ចនីគឺបច្ចកាថេនិងវិសច្ចកាថេសំដែងជារបៀបព្រះមហាថេរនិងអនុថេរចឹងគឺក្នុងពេលវេលាកាសពេលនេះនឹងក៏មិនបានតាំងការកៈនាមវិញឆ្ងាយដែរញាតិញោមព្រោះយោងទៅតាមពេលវេលានឹងនៅមានការដើម្បីប្រពៃការជាច្រើននឹងទៀតចឹងក្នុងឱកាសពេលនេះក៏ខ្លួនហើយនឹងក៏តាំងជាព្រះមហាថេរព្រះអង្គប្រគូចារិកាវត្តកោះខ្នុលនឹងក៏សូមតាំងការកៈនាមនឹងជាអនុថេរទោះបីព្រះអង្គព្រមមិនព្រមអីក៏ត្រូវតែតាំងពីបាត់ពេលនេះញោមក៏ដល់ពេលវេលាហើយហើយចឹងគឺសំដែងទៅតាមរបៀបនឹងជាព្រះមហាថេរអនុថេរនឹងហើយមានការលើកលោកខ្វះខាតដោយប្រការណាមួយក៏សូមព្រះគុណម្ចាស់ព្រះថេរានថេរៈគ្រប់ព្រះអង្គយុទ្ធញោមសូមខន្តីអភ័យទោសដល់ខ្ញុំគណៈអាត្មាភាពទាំងពីររូបផងសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោរហតោសម្មាសម្ពុទ្ធស្សនមោតរតនតយស្សខ្ញុំបករណាសូមអភិវន្ទនាបន្ទុនកាយវិជ្ជាចិត្តនមស្ការចំពោះព្រះជុំ៣នៃបត្រៃរតគឺពុទ្ធរតន១ធម្មរតន១សង្ឃរតន១ដោយសេចក្តីគោរពកោតក្រែងស្ញប់ស្ញែងយ៉ាងក្រៃលែងនិងសូមនមស្ការចំពោះព្រះគ្រូបច្ចារិកាគ្រប់ព្រះអង្គនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបាននិមន្តចូលរួមនៅក្នុងកម្មវិធីបានឡើងគេអធិមនៅក្នុងពេលកាសពេលនេះនឹងសូមចម្រើនពរទៅដល់ញាតិញោមអិសរាធានាបដីសម័យទានប្រធានតាមបនញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងពិធីឡើងគេអធិមយើងនេះហើយនៅក្នុងពេលកាសពេលនេះក៏នឹងត្រូវអរតនានឹងគឺចំពោះណាព្រះអនុថាដើម្បីលើកយកនូវព្រះធម៌មកសម្ដែងនៅក្នុងពិធីឡើងគេអធិការពេលនេះអញ្ចឹងគឺសាកសួរទៅដល់ព្រះអង្គព្រះអនុថាហ្នឹងសួរអំពីគរិយវិសធធម៌នឹងចង់លើកអំពីធម៌របស់កុហកធម៌របស់គរិយវិសធម៌របស់ញាតិញោមនឹងឯងអញ្ចឹងលើកអំពីគរិយវិសធធម៌ហ្នឹងមានប្រមាណយ៉ាងអនុថាសូមវិសច្ចនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈទូលប្រាប់បង្គំខ្ញុំព្រះករុណាសូមនមស្ការលើកំបាំងផ្គងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈ
ដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រូព្រះវិន័យធរអនុគុណស្រុកកំពង់ត្របែកខេត្តព្រៃវែងដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រូព្រះវិន័យធរអនុគុណស្រុកកដាស្ទឹងខេត្តកណ្ដាលនិងជាព្រះចារិកាវត្តវិហារបិទមាសដែលព្រះអង្គមានប្រវត្តិមាននៅលើក្រែធម្មសនៈនាវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំព្រះចារិកាគ្រប់វត្តព្រមទាំងព្រះមហាថេរៈព្រះនុថេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននាវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបនគ្រប់គ្រប់រូបក៏ដូចជាសូមចម្រើនពរលោកយាយលោកតាឧបាសកឧបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានអញ្ជើញមកគម្ពីទីចិត្តទីឆ្ងាយបានមកចូលរួមនៅក្នុងពិធីបនឡើងគេហដ្ឋានថ្មីនាវេលាគ្រានេះដោយសេចក្តីរាប់អានចឹងនាវេលាគ្រានេះគឺខ្ញុំព្រះករុណាអាត្មាភិបបានឱកាសដើម្បីនឹងសម្ដែងនៅព្រះធម៌ទេសនាជាមួយនឹងព្រះអង្គគ្រូចៅរិកាវត្តវិហារបិទមាសគឺសប្បាយចិត្តរីករាយត្រេកអរណាស់ប៉ុន្តែទោះតែម្យ៉ាងមិនសូវសบายចិត្តណាញាតិញោមបើមិនសบายចិត្តត្រង់ដែលថាសំដែងពធរនឹងសំដែងទាំងហត់បើទាំងហត់ទាំងភ័យទាំងញីទាំងញ័របើថ្ងៃហ្នឹងដូចរៀងចាញ់ស្រាប្រអងគ្រូញោមចាញ់រិស័យសំដែងពធញឹកញាប់មិនសូវចាញ់រិស័យព្រះអង្គគ្រូទេតែងតែឈ្នះព្រោះការមុននោះសំដែងពធជាមួយព្រះអង្គគ្រូគ្រាន់តែសំដែងចប់បានប្រមាណថ្ងៃព្រះអង្គគ្រូឡើងទៅពេទ្យព្រោះចាញ់រិស័យអាត្មាញោមប៉ុន្តែឡូវនេះចាញ់រិស័យព្រះអង្គគ្រូព្រឹកមិញហ្នឹងខនតាធ្វើទុកពោះចូលបន្ទប់ទឹកដឹងប្រមាណដងហើយញោមស្កនដំណើរយឺតមកមិនតាន់នឹងដោយសារតែរៀបចំឃ្លុំស្បង់ស្បៃត្រៃចវោចប់សពគ្រប់ហើយរៀបឡើងឡានមកគ្រាន់តែរៀបដើរឡើងមកស្រាប់តែអាពួននេះវាធ្វើទុកចុកអោចអោចកពាត់ចពោចោលឡើងបន្ទប់ទឹកទៅទៀតបើដាញ់នោះដាញ់ត្មងញោមដល់អញ្ចឹងទៅវាធ្វើទុកពោះខ្លាំងពេកវាហូរទៅអស់អាលេងអស់កម្លាំងលះិតលហញ័រដៃញ័រជើងជាពិសេសហ្នឹងគឺអស់កម្លាំងហ៎តែកម្លាំងគង់លើក្រែហ្នឹងមិនចង់បានផងនឹងចាញ់រិស័យព្រះអង្គគ្រូប៉ុន្តែឈ្នះម្យ៉ាងដែរញោមឈ្នះព្រះអង្គគ្រូញោមដឹងអាឈ្នះត្រង់អីទេបើព្រះអង្គគ្រូនិមន្តមកដល់មុនអាត្មាគង់លើកៅអីនេះ
អត់តន់មានញាតិញោមណាទៅសុំថតជាមួយដល់អាត្មាគ្រាន់តែម្ដងអង្គុយបានបន្តិចញោមនិយាយណាសុំទៅថតបងប្រុសឯណោះសុំទៅថតលោកឪតានោះសុំទៅថតព្រោះស្អាតដូចតារានោះអឺស្អាតដូចតារាអញ្ចឹងវាឈ្នះត្រង់សម្រាប់ព្រះអង្គគ្រូបាទឈ្នះសម្រាប់ព្រះអង្គគ្រូឲ្យពណ៌សម្បល់នឹងមិនទៅសារខ្លួនឯងទេប៉ុន្តែយ៉ាងហោចណាស់ក៏រៀងក្រាន់បើជាងតិចដែរអីព្រះអង្គគ្រូតាមពិតទៅមិនសូវហ៊ានសម្ដែងជាមួយទេព្រោះព្រះអង្គគ្រូបញ្ជនមីអាយុនឹងក៏ច្រើនចូល40ព្រះវស្សាហើយញោមហើយវស្សានឹងក៏ពោះយូរទៅទៀត20ឆ្នាំជាងហើយហើយមួយណាព្រះអង្គជាព្រះវិន័យធនុគុណស្រុកអញ្ចឹងក៏ជាឋានៈដឹកនាំមួយប្រកបដោយគុណធម៌ណាស់ប្រចាំវត្តវិហារបិទមាសនិងស្រុកកដាស្ទឹងអញ្ចឹងព្រះអង្គក៏ដូចជាគ្រូរបស់ខ្ញុំគុណាដែរអញ្ចឹងតាមពិតទៅសំដែងពធនឹងមិនសូវចង់ទទួលសំដែងប្រមាណទេប៉ុន្តែធ្វើម៉េចឡើងលើសៃវៀនទៅហើយកុំឲ្យចាញ់ចិត្តណាញាតិញោមតបានប្រមាណទឹកក៏ចេះតែទ្រាំទៅណាព្រោះមួយណាសូមអធិស្ឋានពីសំណាក់ព្រះអង្គគ្រូដែរគេលោកខ្ញុំប្រគុណាសំដែងពធទេសនាជាមួយព្រះអង្គគ្រូបើសិនជាលើសនឹងសូមព្រះអង្គច្រាប់ចេញហើយបើថាសំដែងពធខ្វះកលាស់កលាត្រង់ណាសូមព្រះអង្គគ្រូជួយបន្ថែមពេញញាត់ឲ្យកំពុងណាកលោខ្ញុំកណាសពេចសពិលអីសំដែងពធខុសត្រង់នេះមិនសមរម្យត្រង់នេះទៅតាមទឹកចិត្តបតីរបស់ប្រកណាប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមម្ចាស់ដើមបនគ្រប់រូបក៏សំខន្តីដោយសេចក្តីអនុគ្រោះចំពោះថ្មភាពជាអ្នកសំដែងនៅប្រាថ្នាជាមួយព្រះអង្គគ្រូនាវេលាគ្រានេះផងសូមអនុមោទនាបើអញ្ចឹងគឺសំណួរបានចេញក្បាលមកហើយញាតិញោមបើព្រះអង្គគ្រូគឺចង់សាសួរអំពីធម៌របស់គរិយវាបាទធម៌របស់គរិយវាសញាតិញោមដែលជាអ្នកមានធម៌ក្នុងខ្លួនមានសិលក្នុងខ្លួនជាអ្នកគោរពប្រព្រឹត្តបដិបត្តិនៅធម៌ហ្នឹងគឺជាគរិយវាសហើយអញ្ចឹងថ្ងៃនេះញោមជាគរិយវាសត្រូវតែទទួលយកនៅធម៌របស់ញាតិញោមបើដើម្បីយកមកដាក់នៅក្នុងសន្តាននៃចិត្តព្រោះកុំឲ្យកាន់ព្រះពុទ្ធសាសនាយូរហើយធ្វើបុណ្យធ្វើទានរសាសិលចម្រើនមេត្តាភាវនាយូរហើយមិនដឹងជាខ្លួនឯងនឹងជាគរិយវាសធម៌របស់គរិយវាសនឹងមានប្រមាណយ៉ាងចឹងបានព្រះអង្គគ្រូបានចាប់ជាសំណួរសួរត្រង់នេះគឺល្អប្របីណាស់សម្រាប់ញាតិញោមហើយព្រះអង្គគ្រូបានសួរនឹងថាគរិយវាសធម៌មានប្រមាណយ៉ាងខ្ញុំប្រគុណាសូមឆ្លើយថាមាន4យ៉ាងសូមព្រះមហាថានិមន្តទានជ្រាបសាធុសាធុជ្រាបហើយព្រះអនុថាចឹងគឺសាសួររបស់ព្រះអង្គព្រះអនុថាលោកបានរៀបរាប់ពីខាងដើម
និងបរិយាយពីខាងដើមនេះហើយនៅក្នុងថ្ងៃនេះដោយសាកសួរទៅដល់ព្រះអង្គព្រះអនុត្តរអំពីគិរីវាសធម៌និងគិរីវាសធម៌ហ្នឹងគឺធម៌របស់គិរីវារបស់ញាតិញោមជាក្រហមនិងជាអ្នកគោរពប្រតិបត្តិនៅក្នុងពុទ្ធសាសនាយើងនេះអញ្ចឹងគឺត្រូវប្រព្រឹត្តត្រូវប្រកបទៅដោយធម៌4យ៉ាងដែលព្រះអនុត្តរបានរៀបរាប់មកខាងដើមបាញ់មិននេះអញ្ចឹងចឹងចង់សាកសួរអំពីព្រះអង្គព្រះអនុត្តរថាគិរីវាសធម៌ធម៌របស់គិរីវាសហ្នឹងប្រកបដោយ4យ៉ាងមានអីខ្លះអនុត្តរសូមវិសាជនីគិរីវាសធម៌នេះគឺមាន4យ៉ាងព្រះមហាថៃទី1សច្ចៈប្រែទៅទៀងត្រង់ទី2តមៈប្រែទៅទូលមានខ្លួនទី3ចាកៈលះបង់នៅរបស់ឲ្យជាទានទី4ខន្តីគឺសក្តីអត់ធន់សូមព្រះមហាថានិមន្តទានជ្រាបសាធុសាធុកលោសិយស្មាអនុថេរនិនុថេរចម្រើនចឹងព្រះអនុថេរបានរៀបរាប់នឹងគឺអំពីធម៌ទាំង4យ៉ាងរបស់ក្រពោះនឹងគឺទី1សច្ចៈទី2តមៈទី3ចាកៈទី4ខន្តីនឹងអញ្ចឹងខ្ញុំគណាត្មាគឺមិនបានសួរម្ដងមួយម្ដងមួយទេយោមទៅតាមពេលវេលាចង់ឲ្យព្រះអនុថាអត្ថាធិប្បាយធម៌ទាំង4យ៉ាងតែម្ដងគឺអត្ថាធិប្បាយនឹងមានសច្ចៈមានតមៈចាកៈនិងខន្តីដើម្បីអញ្ញត្តិញោមជ្រួតជ្រាបយល់ដឹងអំពីធម៌របស់កុហកធម៌របស់គិរីវាហើយយើងត្រូវប្រព្រឹត្តទៅគោរពប្រតិបត្តិយ៉ាងណាសូមវិសាជនីអន្តេថេរៈបោពតប្រមហាថែដ៏ចម្រើនភូសាធវោអញ្ញត្តិញោមជាសាធុសប្បុរសប្រុសស្រីទាំងឡាយឥឡូវនេះព្រះអង្គគ្រូបានចាប់ជាសំណួរសួរម្ដងទាំង4តែម្ដងអយថាអធិប្បាយប្រគេនប្រគុណចាស់គ្រូព្រះអង្គចែកជូនញាតិញោមសម្ដាប់ជាធម្មទានឥឡូវនេះបើសួរទាំង4សំណួរហើយបើខ្ញុំប្រគុណាឆ្លើយត្រូវមិនដឹងបានរង្វាន់អីមកវិញណាញាតិញោមណាបានរង្វាន់អីមកវិញតែបញ្ញត្តិញោមទៅសួរកូនកម្មគេដាក់របស់របរទៅមែនទេមានផ្លែឈើប្រមាណមុខមើលតែយើងនិយាយត្រូវគ្នាចាប់ផ្ដើមពាក់ចិញ្ចៀនភ្ជាប់ពាក្យឲ្យគ្នាទៅចោះខ្ញុំប្រគុណណាបើឆ្លើយត្រូវទាំង4សំណួរមិនដឹងបានអីមកវិញទេព្រះអង្គគ្រូហើយអើមើលទៅមានតែបានរួចឆ្នាំថ្លៃពេទ្យអីទេព្រោះព្រះអង្គគ្រូក៏ពៀតខ្ញុំប្រគុណណានឹងក៏អពៀតប៉ុន្តែពីព្រះអង្គនេះមិនដឹងអង្គណាទៅចោលអង្គណាមុនទេដឹងតែជាតិនេះមិនរស់ហើយអើប៉ុន្តែខ្ញុំគុណណាវ័យវិនៅក្មេងជាងមាននឹងក៏វិសាច់រៀងទៅលុកទៅលុកជាងក៏លុយវាក្រន់បើបានយូរឆ្នាំតិចយើងជើនឹងត្រឹមតែ90ឆ្នាំអីទៀតនឹងទៅហើយហើយព្រះអង្គគ្រូមើលទៅពភៈនឹងកណ្ដារៀងទុនទៀបដូចជាព្រះអាទិត្យរៀបលិចទៅហើយសោយស្ញាញ់ដាក់យាយស្បែកក៏ពីជ្រៀងជ្រួញចង់80ភ្លី
វាពៀននឹងក៏ពៀនបន្តិចទៅទៅពេទ្យសរិនបន្តិចទៅទៅពេទ្យសរិនប៉ុន្តែមិនដឹងរស់បានប្រមាណឆ្នាំទៀតណាញោមណោមិនបានយូរទេរៀងនេះញោមមហាថៃនោះយ៉ាងច្រើនណាត្រឹមតែ80ឆ្នាំអីទៀតទៅរស់ឲ្យបានយូរណាញោមណោណាញោមនិយាយណោបានយូរទេចឹងកុំឲ្យខាតពេលវេលាយូរព្រោះពេលវេលាខ្លីចឹងគឺមហាថៃឲ្យសំដែងយថាទី3គរិយវាសធរទាំង4តែម្ដងចឹងត្រង់មេតកាទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីសច្ចៈសច្ចៈនេះគឺទៀងត្រង់ឲ្យញោមស្គាល់ឯពាក្យតទៀងត្រង់ធ្វើអីក៏ទៀងត្រង់និយាយអីក៏ទៀងត្រង់ស្គាល់ឯស្គាល់ឡាណោបស្គាល់ស្រួលសំដែងពធជូនញោមស្ដាំប៉ុន្តែថាមិនស្គាល់អានឹងពិបាកសំដែងបន្តិចហើយក៏ប៉ុន្តែការដែលយើងធ្វើអ្វីត្រង់ទៀងត្រង់និយាយក៏ត្រង់ត្រង់រវាងគ្នាទៅវិញទៅមកនេះថ្មមិនសូវជឿប្រមាណទេអត់សូវជឿប្រមាណទេហេតុអីបានមិនសូវជឿត្រង់តែប្តីប្រពន្ធញោមញោមក៏ហក់គ្នាផងមែនទេប្តីប្រពន្ធញោមពេលខ្លះក៏ហក់ហ่าជាពិសេសមើលញោមប្រុសប្រុសហ่าមើលតែធ្វើការមើលតែមេឲ្យនាំចូលការ៉ាអូខេ KTV អីចឹងទៅមើលតែដល់ម៉ោងយប់រៀងជ្រៅបន្តិចម៉ោង10ម៉ាន់10 2 10បានចូលផ្ទះប្រពន្ធនេះចេះតែខទៅកុំអាមការងារវាមិនតាន់មេនឹងជាបខំឲ្យបរហើយការងារសិនបានឲ្យទៅផ្ទះឯតាមពិតអាឡ័យតែការ៉ាអូខេអ្នោមែនទេមកចេះថាទៅប៉ុន្តែភាគច្រើនចឹងមែនញាតញោមពេលខ្លះញោមក៏កុហកកូនញោមពេលខ្លះទៅកូននឹងក៏វាកុហកយើងជាមេដាបីដាពេលខ្លះញោមយាយញោមតាណមានសិល5សិល8នៅកុហកលោកឯមែនទេឥឡូវប្រាប់ប្រធងក៏កុហកនេះញោមសោះស្ញែងមកអត់ថ្មិញនេះមានដាកុហកលោកឯណាអត់ដែរទេណោប៉ុន្តែបើលោកដែរកុហកញោមលោកនឹងកុហកជាងប្រសក់ទៀតថ្ងៃមុនសំដែងពធក្រេ2មួយព្រះអង្គគ្រូសំដែងដាក់ម៉ោងគេនៅខាងកដោតទឹកនឹមដាក់ថាម៉ោង5កន្លះទៅសំដែងប៉ុន្តែមានបានម៉ោង5បែកណាញោមមាននោះចេះតែខលទៅប្រាប់ចាំម៉ោង6 6កន្លះដល់ទៅទេម៉ោង8កន្លះបានទៅទេឯញោមក៏ទេមិនកុហកប្រសពប្រមាណម៉ោង2 3ម៉ោងហើយតាមពិតទៅមិនមែនកុហកទេប៉ុន្តែវាជួនម៉ោងគ្នាណាញោមបើសំដែងពធការហ្នឹង3កន្លែងចឹងតម្រាំមកចប់មកកន្លែងចូលមកកន្លែងវារៀងយូរវាជួនម៉ោងប៉ុន្តែយើងទាញសោតាជាពិសេសគណៈនៃចិត្តរបស់យើងពង្វែងមករកធម៌របស់យើងវិញគឺសច្ចៈការធ្វើអ្វីក៏ទៀងត្រង់និយាយអ្វីក៏ទៀងត្រង់ហេតុអីបានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងឲ្យមានសច្ចៈធម៌ក្នុងខ្លួនសច្ចៈនេះគឺជាធម៌មួយអាចធ្វើឲ្យយើងបាននៅសេចក្តីសុខ
អាចធ្វើឲ្យយើងបានទៅកើតនៅស្ថានសួគ៌ហើយអាចធ្វើឲ្យយើងបាននៅសម្រាប់ធម៌មួយដែរនៅក្នុងបារមីទាំង30ញោមដែរសូត្រទេបើបារមីទាំង30នៅក្នុងនោះមិនមានសច្ចៈបារមីសច្ចៈឧបបារមីសច្ចៈបរមត្ថបារមីមែនទេនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានដាំពូជនៅសច្ចៈគឺការទៀងត្រង់នឹងបើសិនជាអត់មាននៅសច្ចៈធម៌នេះទេក៏ព្រះសម្មាសម្ពុទ្ធមិនបានសម្រេចនៅអនុត្តរសម្មាសម្ពោធិញ្ញាណនឹងដែរចោះតម្រាំយើងជាបថុជនគ្រប់គ្នាណាញោមណាយើងចង់បាននៅសេចក្តីសុខយើងចង់បាននៅសេចក្តីចម្រើនជាពិសេសញោមយាយញោមតាដែលជាអ្នកប្រព្រឹត្តនៅធម៌គោរពបដិបត្តិនៅធម៌រសាសិលអីជាដើមចង់បានណាសេចក្តីសុខកើតអំពីបុណ្យចង់បានណាសេចក្តីសុខកើតចេញអំពីទានចង់បានណាសេចក្តីសុខកើតចេញអំពីសិលដែលយើងខំប្រឹងរសាខំប្រឹងគោរពបដិបត្តិហើយមើលញោមខ្លះរសាសិល5សិល8យូរហើយបានសុខបានចម្រើននៅបាននៅនៅទេមូលហេតុអីបានមិនតាន់បាននៅសេចក្តីសុខចាំចាក់ដល់ឲ្យបើឥឡូវឧទាហរណ៍មួយចោះណាញាតិញោមបើយើងចង់បាននៅសេចក្តីសុខកើតចេញអំពីសិលត្រឹមតែសិល6មានអីខ្លះទី1បាណាហាមមិនឲ្យសម្លាប់សត្វទី2អត្តនីមិនឲ្យលួចទ្រព្យអ្នកដទៃទី3កាមេមិនឲ្យប្រព្រឹត្តខុសនៅក្នុងកាមប្រពន្ធកូនអ្នកដទៃហើយចោះទី4មូសាពូនពាកកុហកទី5សូរាហាមិនឲ្យសែបនៅគ្រឿងសវឹងហើយចោះត្រង់ចំណុចធរទាំង5នេះតើញោមអាចគោរពបរិបត្តិបានគ្រប់ទាំង5ឬនៅនៅបាននៅនៅនៅទេបើនិយាយអញ្ចឹងបានស្រួលស្ដាប់គ្នាណាសូរាណាពីយ៉ាងត្រង់តែធរសិល5ហ្នឹងយើងមិនតន់ដសាបានផងឲ្យចោះរសេចក្តីសុខនឹងកើតចេញអំពីធរនៅមកពីណាញោមយាយណាមិនខុសអីពីគ្រូពេទ្យទេឧទាហរណ៍ញោមចុកពោះឧទាហរណ៍ញោមឈឺក្បាលជង្គង់ញោមរាករូសញោមកាពះញោមពវៀនទៅរកគ្រូពេទ្យឥឡូវគ្រូពេទ្យគេឲ្យញោមថ្នាំ5គ្រាប់យកមកលេបបើយកថ្នាំ5គ្រាប់ហ្នឹងយកមកលេបប៉ុន្តែពេទ្យនឹងប្រាប់មែនទេញោមយាយញោមតាលោកពូលោកមីងហ្នឹងយកថ្នាំ5គ្រាប់ហ្នឹងយកទៅលេបឲ្យទៀងទាត់ផងហើយតមណាកម្បាយបរិភពរបស់នេះបរិភពរបស់នោះប៉ុន្តែបរិភពប្រយ័ត្នឈឺពោះរារូទៀតអាហ្នឹងពេទ្យមិនដឹងទេមែនទេស្អាប់ញោមយកថ្នាំពីពេទ្យ5គ្រាប់យកទៅលេបឯណោះឲ្យញោមអត់តមតាមពេទ្យផងបាត់ជំងឺឈឺនឹងកំឲ្យឈឺទៀតទេអត់ទេពេលខ្លះពេទ្យឲ្យលេប5គ្រាប់ញោមយកថ្នាំពេទ្យនឹងទៅលេបបានតែ2គ្រាប់
យ៉ាងណាមិញងាកមកញោមអ្នករសាសិលគ្រប់បដិបត្តិសិលដូចគ្នាពេលខ្លះញោមសមាទានសិលអើយសមាទានសិលកាណរសាសិល5អាសាទក៏នៅតែសម្លាប់បើយើងមិនសម្លាប់ទិញថ្នាំមោះយកមកបាញ់បើមិនទិញថ្នាំមោះយកមកបាញ់យកថ្នាំធូបយកមកដុតម៉ែនេះជាពិសេសអាចុងក្រោយទី5ហ្នឹងល្អម្ចាស់ណាញោមខ្លះក៏សុំសិលសិលតែ4ទេអត់ដែលបានសុំសិល8ទេញោមខាងទាហានញោមម្ចាស់ដើមប៉ុននៅបទាយចិត្តវត្តអាត្មាសង់ទលីបទីយោគាត់សិលអ្នកធំធំចឹងញោមសិលសិតាផ្កាយ2ផ្កាយ3ហ្នឹងអាយដំអាយដំលោកប្រុសលោកស្រីអ្នកធ្វើការមន្ត្រីរាជការមុនថ្មាទសោតមូនលោករិស័យចឹងមុនចូលឆ្នាំតទៅដល់ទៅគាត់សមាទានសិលតាមប្រសងនឹងតាំងអំពីសារណគមចប់សារណគមទៅសុំសិល5ដល់បាណាគាត់ថាតាមអត្តនីគាត់ថាតាមកម្មេថាតាមមុសាថាតាមដល់អសុរាចុងក្រោយឲ្យឆ្ងាត់ជ្រាបអត់ថាតាមលោកញោមមើលអាយដល់អាត្មាសួរគាត់អាម៉េចញោមអាមិញអាត្មាឃើញសុំតែ4ណាអាចុងក្រោយអត់សុំទេគាត់ថាសុំអាម៉េចដែលកូនណាយបើនៅក្រួយគូតឡានអានោះដឹងប្រមាណកេះទេចឹងខ្ញុំកណាសុំតែ4សិនទុកថ្ងៃក្រោយចាំបន្ថែម1ទៀតហើយញោមមានអញ្ចឹងហ៎មានទេអត់ទេអេត្រាំតែសិល5យើងរសាមិនបានផងរស់សេចក្តីសុខនឹងមកពីណាព្រះអង្គហាមឲ្យយើងធ្វើនេះប៉ណ្ណឲ្យយើងនៅតែធ្វើមែនទេហាមមិនឲ្យធ្វើបាបយើងនៅតែធ្វើបាបព្រះអង្គហាមមិនឲ្យកុហកយើងនៅតែកុហកវាខ្វះសច្ចធម៌នៅក្នុងខ្លួនហ្នឹងចឹងបានយើងនៅក្នុងបច្ចុប្បន្នសពថ្ងៃចាស់មិនច្បាច់លើកនៅក្នុងគម្ពីរពុទ្ធដីកានោះទេត្រឹមតែយើងឃើញច្បាស់ចក្ខុរបស់យើងផ្ទាល់នឹងភ្នែកដោយញាតញោមអ្នករស់ស៊ីមុខចំនួនជួញលក់ដូរអីខ្លះអត់ទេកេងប្រវាញ់កັບកេងគេបានចំណេញមកមុខ2 300នឹងដសារអីដសារតែចង់ឲ្យជីវិតបើខ្លួនឯងនឹងវាមានសេចក្តីសុខដែលការចេញអំពីការដែលយើងមានទ្រាំប៉ុន្តែយើងចង់បានទ្រាំអំពីអ្នកដតីយើងទៅកេងប្រវាញ់បៀតបៀនអ្នកដតីមែនទេអញ្ចឹងយើងបាត់នៅសច្ចធម៌ក្នុងខ្លួននឹងមួយហើយហ្នឹងអញ្ចេះតែប្រាថ្នាចេះតែបួងសួងអើយអត់ធូប3តសៃ5តសៃសូមឲ្យខ្ញុំបានសុខមកណាទេវតាអិនព្រំមយមកាលើយខ្មោចម៉ែខ្មោចអើយជីដូនជីតាកងម៉ាចឹកចៃរាធាអីចឹងទៅមែនទេប្រាថ្នាណាចង់បានសុខឥឡូវសូមចម្រើនពរញាតញោមបើចង់បានសុខយើងត្រូវតែមាននៅសច្ចធម៌ក្នុងខ្លួនគិតអ្វីដែលល្អល្អអ្វីដែលត្រឹមត្រូវមែនទេព្រមទាំងកាយរបស់យើងដែលមាននេះអវយវៈគ្រប់កន្លែងទាំងដៃទាំងជើងទាំងអស់យើងប្រព្រឹត្តធ្វើតាអំពើណាល្អល្អដូចជាអំពើបុណ្យកុសលនៅថ្ងៃនេះអញ្ចឹង
ល្អម្ចាស់ដឹកនាំឲ្យញោមនមស្ការប្រាថ្នាត្រៃសមាទានសិលមាននៅអបច្ចាយនៈការគោរពចំពោះព្រះភិក្ខុសង្ឃនិមន្តមកដល់មានការលើកដៃសំពះបត់ជើងសំពះបុណ្យកុសលឯនឹងបុណ្យកុសលកើតចេញអំពីកាយរបស់យើងដែលខំប្រឹងគោរពបដិបត្តិចំពោះព្រះធម៌និងចំពោះព្រះសង្ឃនឹងឯងនឹងក៏សត្វតែជាបុណ្យកុសលចំណាយឲ្យមួយទៀតវាចារបស់យើងបើស្គាល់វាចាឯមាត់របស់យើងនេះបើនិយាយតែពាក្យល្អពាក្យត្រឹមត្រូវពាក្យត្រង់ជាមួយប្រសង់ក្តីជាមួយបាសោបាសិកាលោកយាយលោកតាកូនចៅរបស់យើងក្តីអ្នកនៅចិត្តខាងគ្នាជាពិសេសគឺជាមួយប្តីប្រពន្ធយើងតែម្ដងណោះញោមណោះមួយស្មោះនឹងមួយម៉ែនេះមួយស្មោះនឹងមួយប្តីប្រពន្ធអូនបងហ្នឹងក៏មកលៃបេះដូងអូនជូនបងបេះដូងបងជូនអូនអស់អាលេងនោះសំខាន់រឿងប្តីប្រពន្ធណែញោមមានសុភមង្គលល្អស្មោះត្រង់ជាមួយនឹងគ្នាត្រង់ដែលយើងមានសច្ចៈហ្នឹងនិយាយអ្វីក៏ពាក្យប៉ັດអត់កុហកប្រពន្ធខ្ញុំទេខ្ញុំក៏មិនកុហកប្តីខ្ញុំដែរពេលហ្នឹងយើងសប្បាយចិត្តជាមួយនឹងប្តីប្រពន្ធសប្បាយចិត្តជាមួយនឹងកូនចៅការចេញអំពីសេចក្តីសុខដែលយើងស្មោះត្រង់រវាងគ្នាទៅវិញទៅមកម៉ែនេះបាទក្រុមគ្រួសារកូនចៅយើងអ្នកចិត្តខាងពេលខ្លាចឆ្លួវិវាទតាស់តែងគ្នាដោយសារតារឿងបៀតបៀនពូលពាកកុហកបៀតបៀនគ្នាទៅវិញទៅមកអរសច្ចធម៌ក្នុងខ្លួនវាអត់ឃើញណាញោមណាឥឡូវនេះយើងយកសច្ចធម៌យកមកដាក់ក្នុងខ្លួនគឺសន្តានៃចិត្តដើម្បីឲ្យមានឈ្មោះថាជាកឬវាសធម៌ទី1គ្រប់គ្នាសូមអនុមោទនាឯមេត្តាទី2អំពីតមៈគឺការទូលមានខ្លួនស្គាល់ខ្លួនឯងខ្លួនបាទអាត្មាក៏មានខ្លួនប្រគុណចាស់គ្រូព្រះអង្គក៏មានខ្លួនញាតិញោមទាំងអស់គ្នាក៏មានខ្លួនអញ្ចឹងកាលណាបើយើងមានខ្លួនលោត្រាតែយើងនឹងចេះហាត់ពុតនឹងទូមានខ្លួនរបស់យើងនឹងឲ្យល្អធ្វើជាមនុស្សល្អជាកូនល្អជាប្រជាពលរដ្ឋល្អនឹងជាបរិស័ទល្អសម្រាប់ព្រះពុទ្ធសាសនាមញុំយាយណាបាទដើម្បីឲ្យខ្លួនយើងល្អប្រពៃជាមួយនឹងធម៌ដែលមានតមៈការទូលមានចិត្តគឺទូលមានខ្លួនរបស់យើងប៉ុន្តែឡៅនេះញាតិញោមកំពុងតែទូលមានខ្លួនរបស់ញោមហើយកំពុងតែហាត់ពុតចិត្តរបស់ញោមហើយទៅតាមអាត្មាមើលឃើញទឹកមុខនេះនោះមែនទេមើលតខឹងកូនខឹងចៅម្ដងម្ដងចាប់ផ្ដើមទូលមានណាអេព្រឹកមិញឯងបានសុំសិល5ពីលោកវៃអាពេលខ្លះមើលតញូងខឹងកូនខឹងចាំមើលតប្រខោញសពុតរជេរកូនចាប់ផ្ដើមនឹកឃើញដល់ធមែនឯងអញ្ចឹងយើងយកធតមៈនេះគឺទូលមានចិត្តបោះយើងនឹងឲ្យវាស្ងប់ច
ចាននៅនិវរណៈធរអីជាដើមបើរហូតដល់មានការញាតញោមខ្លះនឹងគាត់ខំប្រឹងណាសិក្សាអំពីទាំងអំពីព្រះអភិធម្មទាំងអំពីវិបស្សនាដើម្បីទូលមានហាត់ពុទ្ធចិត្តរបស់ខ្លួនឯងនឹងឲ្យល្អមែនទេញាតិញោមញោមខ្លះក៏សិក្សាកនធទុរៈវិបស្សនាទៅញាតិញោមខ្លះក៏សិក្សាវិបស្សនាធុរៈនឹងទៅដើម្បីស្វែងរកសេចក្តីសុខដែលកើតចេញអំពីការយើងគោរពបដិបត្តិនៅធម៌ទូលមានចិត្តឲ្យល្អចឹងយ៉ាងណាមិញសូមចម្រើនពរញាតិញោមដែរជាពិសេសញាតិញោមម្ចាស់តាមបនថ្ងៃនេះក៏ចម្រើនពររីករាយត្រេកអរសប្បាយចិត្តជាមួយនឹងញោមម្ចាស់តាមបនដែលបានទូលមានចិត្តរបស់ខ្លួនឯងនឹងបានស្អាតល្អបរិសុទ្ធបានធ្វើកេហដ្ឋានថ្មីចំណាយទ្រព្យសម្បត្តិនឹងមិនតិច10000ដុល្លារទេផ្ទះបុរីពិភពថ្មីមួយនេះម៉ែនេះយកម្ចាស់ដើមបនបានរហូតដល់និមន្តប្រសង់រាប់រយអង្គណារាប់រយអង្គដើម្បីមាននៅចង្ហាន់បណ្ឌបាទមានផលតយទានអីប្រគេនដល់ប្រសង់ណែមិនងាយមានណែញាតិញោមអាត្មាបួសតាំងពីឆ្នាំ1998អាយុកាលនោះ11ឆ្នាំញោមឥឡូវនេះ31ឆ្នាំបើតាំងពីបួសមកអត់ទាន់បានជួបប្រទះរបៀបហ្នឹងទេមហាថៃហ្នឹងបួសឡើងចង់បើនិយាយទៅគេថាបួសយូរតើបួសយូរវាទៅជាយាញោមHappy you year អូអាឡៃតកឹកអីអូវែងឆ្ងាយបើតបួយូរមិនជា Happy you year សប្បាយជាមួយនឹងការសាងប្រភ្នូខ្ញុំដល់អញ្ចឹងប្រហែលជាមហាថៃហ្នឹងមិនទាន់បានជួបប្រទះរឿងបនឡើងគេអាឋានថ្មីអញ្ចឹងនឹងមុនប្រសងមកអញ្ចឹងទេអីសំភ្ញៀវរបស់ញោមម្ចាស់ដើមបនមានណាមានប្រសងហ្នឹងតែជាមួយលោកយាយលោកតាសិតតបងប្អូនរបស់គាត់មកញោមឃើញទេឡើងគេហាក់ឋានខ្លះអត់មាននិមន្តប្រសាងមកអញ្ចឹងទេយ៉ាងច្រើនណាស់ត្រឹមតែនិមន្តមកអង្គសង្ឃទាន2អង្គ4អង្គសង្ឃទាននិមន្តទៅវត្តវិញបានមែនទេដល់ល្ងាចឡើងរៀបចំភ្ញៀវឯង20 30តុក50តុកមានអកកដងដន្ត្រីគេសប្បាយរួមរែកប៉ុន្តែញោមម្ចាស់ដើមបុណ្យនេះអត់ទេញោមបើនិមន្តសត្វតែប្រសង់មកចូលរួមក្នុងពិធីបុណ្យឡើងគេឋានថ្មីបោះកូនចឹងបានទើបទៅជួបប្រទះមួយនឹងទេបុរយូហើយហើយមហាថែមសួរក៏ទើបទៅជួបប្រទះមួយនឹងដែរណាញោមនិយាយនេះអត់ថ្មីនោះក៏ទើបទៅជួបមួយនឹងដែរញោមឃើញទេចឹងបានញោមម្ចាស់ដើមបុណ្យថ្ងៃនេះញោមសប្បាយចិត្តទៅបារិជរីត្រេកអរនៅអំពើជាកុសលបស់ញោមតែថ្ងៃនេះជាពិសេសមានការទូលមានចិត្តហាត់ពូចិត្តនៅក្នុងការស្ដាប់នៅព្រះធម៌នឹងឯងនៅញោមយាយណោបើដើម្បីធ្វើឲ្យខ្លួនបោះយើងរអល្អទៅបានលោកត្រាតែយើងមានការទូលមានចិត្តគឺយកព្រះធម៌នេះតែម្ដងទីពឹងរបស់យើងយកព្រះធម៌នេះយកមរសាគោរពបដិបត្តិធម៌តធម៌នេះទៅធ្វើចិត្តរបស់យើងនឹងបាននៅសេចក្តីសុខស្ងប់ចិត្ត
្រោះយើងបានទៅកាលស្ថានសួគ៌ជាផ្លូវយើងបានដល់ទៅកាន់ព្រះនិព្វានអីជាដើមហ្នឹងចឹងបានល្អម្ចាស់ដឹកនាំញោមសពគ្រប់បែបយ៉ាងរហូតដល់រៀបចំនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនានឹងល្អណាស់បនញាតញោមឡើងគេអឋានថ្មីនឹងយើងធ្វើត្រឹមតែមួយព្រឹកក៏ដោយយើងធ្វើតែមួយយប់មួយថ្ងៃនោះដែរណាញោមណាបើគ្រាន់តែចាញ់គេតែមួយឬគេមានអកកដងនឹងរមនឹងទេមែនទេបើនឹងបើសិនតែកុំបីញោមម្ចាស់ដាំបនដកដាក់អកកដងឲ្យលោករមទៀតណាសុបាយចិត្តងប់ហើយញោមចពោក៏វិញក៏វាន់ក៏វីក៏វាន់ហើយតក្រាសិតសក់វាមិនបានផងអូតលីអូស្លៀកមិនបានផងឯងមករមឯវ៉ាន់ងប់ដាច់ខ្យល់ហើយញោមបំមហាថែពោះយួរប្រហែលហើយញោមជាស្រីវចកេះចឹងបានថ្មឡើងទៅដល់ទឹកសាតតូចមិញឃើញបងស្រីមួយកំពុងតែតុបតែងខ្លួននៅក្បែរបន្ទប់ព្រោះញោមចេះតែឃើញគាត់ទៅសណ្ណោះសណ្ណោះរៀបចំអាសិតសក់សិតអីនឹងអាគៀបសក់គៀបអីស្អាតរបស់គាត់ចេះសណ្ណោះបើថ្មនៅប្រសក់ដែរមិនដឹងអាម៉េចទេមិនដឹងម៉ូតកូរ៉េស្អាតអាម៉េចទេតែជាពិសេសឃើញញោមម្ចាស់ដើមប៉ុនពីអ្នកប្តីប្រពន្ធអាម៉េចនេះក្រាបសំពះផ្ទឹមចងដៃបាយខនចងដៃហ៎